ហ្នឹងហើយជំរាបសួរបងបាទជំរាបបងណាថ្ងៃនេះគឺយើងបានយកអីវ៉ាន់មកឲ្យបងបរិយាកងទ័ពជួរមុខយើងអត់បានទៅដល់ជួរមុខទាល់ទេប៉ុន្តែណាត់ឲ្យគាត់មកយកនៅតំបន់ទីតាំងណាមួយមានសុវត្ថិភាពបាទដើម្បីបងដឹកអីវ៉ាន់ទាំងអស់នេះបាទជូនទៅដល់បងបរិយាកងទ័ពជួរមុខបាទហើយបងគឺជាកងទ័ពបរិយាជួរមុខផ្ទាល់តែម្ដងបាទហើយអីវ៉ាន់ទាំងអស់នេះគឺជាអីវ៉ាន់សប្បុរសធម៌ដែលបងប្អូនជាបរិវត្តយើងនៅខាងជួរក្រោយបាទគាត់ថាគាត់នៅតំបន់សុខទីទួលសុវត្ថិភាពនៅខាងតំបន់ភ្នំពេញអីចឹងទៅគាត់មានសុវត្ថិភាពប៉ុន្តែគាត់ក៏មានចិត្តបាទសប្បុរសធម៌ដើម្បីជួយដល់បងកងទ័ពកំពុងតែធ្វើសង្គ្រាមជាមួយនឹងចៅសៀមបាទអញ្ចឹងអីវ៉ាន់ទាំងអស់នេះក៏ប្រគល់ជូនដល់ដៃបងប្រុសបាទដើម្បីជូនទៅដល់បងប្អូនយើងកងទ័ពជួរមុខបាទហើយអញ្ចឹងបងមានអីផ្ដាំផ្ញើបាទខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបងប្អូននៅសមត្ថភូមិក្រោយដែលបានធ្វើនើមស្បៀងអាហារសម្ភារៈឧបភោគបរិភោគជូនដល់កងទ័ពជួរមុខសម្បត្តិសូមជូនពរម្ចាស់ជំនួយទាំងអស់ដែលខ្ញុំបានធ្វើឈ្មោះនេះសូមឲ្យជួបទៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លីសេនឡើយបាទអរគុណហើយពួកយើងខ្ញុំក៏សូមជូនពរឲ្យបងប្អូនបរិយាកងទ័ពឈ្នះសុវត្ថិភាពទាំងអស់គ្នាបាទអរគុណបងចូលជុំហ្នឹងបងអរគុណបាទហើយជូនលុយគាត់ថែមដើម្បីទិញទឹកសុទ្ធព្រោះយើងឡានអញ្ចឹងវាតូចយើងដាក់ទឹកសុទ្ធបាទច្រើនពេកដល់ពេលអញ្ចឹងទឹកសុទ្ធនៅខាងមុខនោះបាទអញ្ចឹងខ្ញុំទៅទិញកិលខាត់ទៅនោះកុំឲ្យវាបាទអត់អីបងទិញតាណាក៏បានដែរតែបងបងចាំដល់នេះគាត់ថែមទីឡានគាត់ដល់តាមលើគាត់ដល់ឡានចាំក្នុងការបងលើកាមេរ៉ាចូលជួយចូលបាទមើលដើម្បីជួយគាត់អីបាទអរគុណបាទទៀតបាទដល់ឥឡូវលើកអត់ចាំបាទហ្នឹងហើយបងប្អូនបាទដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងរាល់ថវិការល់ជំនួយរបស់បងប្អូនដែលជួយតាមរយៈខ្ញុំបាទខ្ញុំបាទបានដឹកបាទចំមកជូនដល់បងប្អូនគ្រប់ផ្ទាល់តែម្ដងបាទគាត់អត់ខ្លាចទទួលបាទហើយក៏អ្វីដែលសមនោះរីគិតសប្បាយចិត្តហើយក្នុងការបាទបងប្អូនយើងនៅក្នុងក្រោយបាទជួយអ្នកជួរមុខបាទឥឡូវនេះគឺថាគាត់យាមមែនទែនបងប្អូនបាទគឺខំប្រឹងប្រែងតស៊ូការពារទឹកដីយើងបាទនៅអត់មានអីទេហើយជូនពរឲ្យបងប្អូនទាំងអស់គ្នាបាទសុខភាពល្អបរិបូរណ៍រកស៊ីទទួលទានមានបានបន្តនៃការជួយបាទបន្តទៀតបាទលើកបន្លាទៀតទៅលើកដាក់អរគុណណាស់បងជួយបាទមិនមានបញ្ហាទៅសាប់ជឿណាបងណ៎បងអរគុណច្រើនបងបាទអញ្ចឹងអរគុណបាទបាទអរគុណ